ជឿថាថៃបោកចិនឲ្យដើរជន់មីនទេ បងប្អូនណារយៈពេលកន្លងមកនេះបងប្អូនយើងបានជ្រាបបានដឹងគ្រប់គ្នាហើយណាពាក់ព័ន្ធទៅនឹងរឿងថៃនិងខ្មែររឿងការឈ្លានពានរបស់ថៃមកលើដែនដីកម្ពុជាយើងបាទដោយការឈ្លានពានដោយការរំលោភបំពាននេះចុងក្រោយបំផុតគឺគេយកប្រធានបទពាក់ព័ន្ធនឹងមីនបាទគេយកប្រធានបទពាក់ព័ន្ធនឹងមីនដើរជន់មីនរហូតមួយអាទិត្យមួយកន្លះខែមួយអញ្ចឹងមួយខែមួយអញ្ចឹងគឺថាដើរជន់មីនរហូតបាទ7 8ករណីអីទេអីដើរជន់មីននេះ4 5ករណីហើយមកដល់ឥឡូវនេះទាំងចិនទៅទៀតប្រហែល6ករណីហើយទេដឹងមកដល់ពេលនេះអញ្ចឹងគឺគេយកប្រធានបទពាក់ព័ន្ធនឹងមីននេះមកគ្របលើកម្ពុជាយើងគ្របយ៉ាងម៉េចបាទគ្របយ៉ាងម៉េចដើម្បីឈ្លានពានទឹកដីខ្មែរយើងគេយកប្រធានបទមីនគេថាយើងនឹងដាក់មីនគេចោទថាខ្មែរយើងដាក់មីនបាទអញ្ចឹងគេបង្កើតគណៈកម្មការគេយល់ព្រមបង្កើតគណៈកម្មការដើម្បីដោះមីនប៉ុន្តែគណៈកម្មការដែលបង្កើតឡើងនេះគឺត្រូវធ្វើការរួមគ្នាមិនមែនធ្វើការជាឯកតោភាគីដូចថៃធ្វើរយៈពេលកន្លងមកនេះទេគេចង់ដោះមីនដោយសារគេដឹងថាព្រៃហ្នឹងគឺជាតំបន់ចំការមីនចាស់របស់កម្ពុជានៅក្នុងសម័យសង្គ្រាមអញ្ចឹងគេរករឿងបញ្ហាមីនហ្នឹងជារៀងរាល់ថ្ងៃអញ្ចឹងប៉ុន្តែគេមិនថាមីនចាស់របស់កម្ពុជាទេគេថាកម្ពុជាដាក់មីនថ្មីខណៈដែលគេអត់មានភស្តុតាងអីសោះបាទហើយចោតយើងបានដោយសារតែចេះតែចោតបានគឺអត់មានភស្តុតាងអីទេបើសិនជាថតបានយោធាយើងដាក់មីនបាទបើសិនជាថតបានឬក៏មានកាមេរ៉ាសុវត្ថិភាពបង្កប់ថាយោធាយើងដាក់មីនពិតប្រាកដអាហ្នឹងគឺអាចបង្ហាញពិភពលោកហើយប៉ុន្តែនេះអត់មានភស្តុតាងអីដើម្បីធ្វើការដាក់បន្ទុកចោតប្រកាន់វាជារឿងពិតវាអត់មានដោយសារយោធាកម្ពុជាយើងអត់បានធ្វើរហូតដល់ថៃគេសម្ដែងខ្មែរសរិនគេនិយាយបៃឡាំបៃឡាំគេសម្ដែងស្លៀកពាក់សម្លៀកបំពាក់កងទ័ពកម្ពុជាយើងខ្វះទាំងឯកសណ្ឋានដែលមិនគ្រប់លក្ខខណ្ឌហ្នឹងលក្ខណៈហ្នឹងធ្វើដើរដាក់មីនដើម្បីបង្ហាញទៅអន្តរជាតិថាយោធាកម្ពុជាដាក់មីនទេបាទអាហ្នឹងគឺគេរករឿងបញ្ហារឿងមីនបាទគេរករឿងបញ្ហារឿងមីនអញ្ចឹងមានន័យថាម៉េចរយៈពេលកន្លងមកនេះដែលគេបង្ហាញទៅក្រុម IOT ក្រុម AOT ក្រុមអ្នកសង្កេតការបត់ឈប់បាញ់បាទដែលដឹកនាំដោយអាស៊ានម៉ាឡេស៊ីណាគេបង្ហាញមានអាមីននៅទាំងប្រអប់បាទអូមីនប្រអប់ថ្មីចេះមីនថ្មីចេះហើយមានទាំងប្រអប់ដាក់ទៀតអស់ទាស់ហ្មងបាទអស់ទាស់បាទអញ្ចឹងមានន័យថាម៉េចគឺជាមីនរបស់ថៃទិញយកមកប្រើនឹងឯងអត់មានមីនរបស់កម្ពុជាណាទេមិនដែលម៉ែអាណាដាក់មីនឲ្យទុកប្រអប់ទៀតទេបាទមិនដែលម៉ែអាណាដាក់មីនឲ្យទុកប្រអប់ឲ្យគេឃើញបាទមានអាមីនអាពីមុននោះដាក់មីនអត់ដកកលឹះបាទយកមីនយកមកឲ្យខាងស្ថានទូតប្រហែល43ប្រទេសគេមកបង្អួតបង្ហោះគេថាគេនាំស្ថានទូតនិងកុងស៊ុលអីប្រហែល43ប្រទេសហ្នឹងឲ្យមកពិនិត្យមើលគ្រាប់មីនប៉ុន្តែដល់គេមើលទៅមីនហ្នឹងអត់តដកកលឹះអត់តដកកលឹះមានន័យថាមីនអត់តបានដាក់មានន័យថាមីនថ្មីរបស់ថៃដែលយកមកបង្អួតបង្ហាញសហគមន៍អន្តរជាតិឲ្យជឿចំពោះខ្លួនប៉ុន្តែក៏អត់ជឿទេគឺរងបរាជ័យជារៀងរហូតបាទរងបរាជ័យជារៀងរហូតអញ្ចឹងរហូតទៅដល់អាមីនទាំងប្រអប់នោះទៅទៀតនៅតែបង្ហាញក្រុម AOT អញ្ចឹងហើយគេចេះតែមើលឲ្យគេមើលក៏ប៉ុន្តែមិនមែនខួរក្បាលគេមិនដឹងអីសោះទេបាទមិនដឹងមិនមែនខួរក្បាលមិនដឹងអីសោះទេហើយការបកស្រាយរបស់កម្ពុជាយើងពាក់ព័ន្ធនឹងអង្គការស៊ីម៉ាក់បាទកម្ចាត់មីនកម្ពុជាក៏យើងមានការបកស្រាយយ៉ាងច្បាស់លាស់មានតលក្ខកមីននឹងគ្រាប់បែករហូតទៅដល់អាដាមបាទហេងរតនាណាអគ្គនាយកមីនកម្ពុជាយើងគាត់ដឹងអំពីការបរិច្ឆេទអាក្របប្រភេទអីប្រើអីអាក្របនឹងផលិតនៅឆ្នាំណាផលិតនៅប្រទេសណាទៅទៀតអញ្ចឹងគឺមានទាំងអស់សម្រាប់ការបកស្រាយឆ្លើយទៅឆ្លើយតបជាមួយនឹងការបំភ្លឺការពិតរបស់ថៃហើយការឆ្លើយតបនោះគឺឆ្លើយតបអង្គការមានពិភពលោកបាទអនុសញ្ញាអូតាវ៉ាពីព្រោះខ្មែរយើងកម្ពុជាយើងក៏ជាអនុក៏ជាប្រធាននៃហត្ថលេខីក៏ជាសមាជិកហត្ថលេខីនៅក្នុងអនុសញ្ញាអូតាវ៉ាពាក់ព័ន្ធនឹងការប្រើប្រាស់មីនគឺយើងអត់មានប្រើទេយើងកំចាត់បាទយើងកំចាត់មីនដើម្បីដោះមីនឲ្យប្រជាពលរដ្ឋប៉ុន្តែថ្មីនេះគឺថ្ងៃទី29ខែវិច្ឆិកាកន្លងទៅថ្មីនេះថ្ងៃនេះទើប30ទេបងប្អូនណាបាទគឺថៃវាបោកឲ្យចិននឹងដើរជន់មីនណាថៃបោកឲ្យចិនដើរជន់មីនហើយដាក់បន្ទុកមកលើកម្ពុជាយើងណាបន្ទុកមកលើខ្មែរថាខ្មែរនឹងជាអ្នកដាក់មីនអញ្ចឹងចិនជន់មីននឹងគឺមីនរបស់ខ្មែរបាទគេធ្វើបែបនេះគឺចំណេញដោយសារតែបច្ចុប្បន្ននេះបងប្អូនត្រូវដឹងថាថៃកំពុងអោបជើងចិនបាទទី1ព្រួយមួយបាញ់បានសត្វពីរគេធ្វើអញ្ចឹងណាថៃកំពុងតែអោបជើងចិនហើយកំពុងតែជន់ផលិតកម្ពុជាយើងណាដកកម្ពុជាយើងឲ្យចេញពីចិនដូច្នេះព័ត៌មានផ្សេងគឺគេបុកទៅចិនបាទគេ complain ទៅចិនថាកម្ពុជាយើងក្បត់ចិនថាកម្ពុជាយើងអីចេះមួយចុះពីរគឺគេធ្វើយ៉ាងម៉េចដើម្បីឲ្យយើងចាកចេញពីចិនណាអាហ្នឹងគឺក្នុងខ្លឹមសាររបស់គេអញ្ចឹងហើយគេធ្វើពិធីនេះគឺឲ្យចិនដើរជន់មីនហើយចោទថាដែលជនជាតិចិននេះលួចឆ្លងដែនចេញពីកម្ពុជាចូលទៅស្រុកថៃណាគេចោទអញ្ចឹងគេថាចិនលួចឆ្លងដែនគេថាយើងធូររលុងបាទខ្មែរយើងធូររលុង ឲ្យចិនលួចឆ្លងដែនចូលទៅទឹកដីរបស់គេដោយខុសច្បាប់បាទហើយជន់មីនយើងជន់មីនកម្ពុជាទៀតណាគេដាក់អញ្ចឹងណាគេថាអញ្ចឹងប៉ុន្តែការពិតត្រូវបានបង្ហាញបងប្អូនណាត្រូវបានបង្ហាញគេធ្វើអញ្ចឹងគឺគេមានផលចំណេញដល់ពេលដែលចិនជន់មីនហើយគេមានគុណសម្បត្តិមួយថាជនជាតិចិនចេញពីខ្មែរឆ្លងដែនទៅថៃដោយលួចលាក់បាទខ្មែរនោះខុសមួយហើយជន់មីនខ្មែរខ្មែរនោះខុសពីរហើយគេមានចិត្តមនុស្សធម៌គឺសែងជនជាតិចិននឹងយកទៅសង្គ្រោះយកទៅព្យាបាលជាគុណសម្បត្តិរបស់គេអាហ្នឹងទី3គេយកគុណសម្បត្តិណាឃើញគេយកគុណសម្បត្តិទេណាគេយកគុណសម្បត្តិណាអញ្ចឹងឥឡូវនេះស្ថានទូតចិនកំពុងតែប្រតិកម្មប្រចាំនៅបាងកកឲ្យធ្វើការស៊ើបអង្កេតឲ្យបានដិតដល់ចាំមើលថាតើការស៊ើបអង្កេតនេះវាមានលទ្ធផលយ៉ាងម៉េចបាទវាលទ្ធផលយ៉ាងម៉េចខណៈដែលជនជាតិចិនដែលថៃចោទថាចូលពីស្រុកខ្មែរទៅដល់ស្រុកថៃនេះណាគឺទី1លិខិតឆ្លងដែនរបស់គាត់លិខិតឆ្លងដែនរបស់គាត់អត់មានត្រារបស់កម្ពុជាទេអត់មានត្រាដែលបញ្ជាក់ថាគាត់បានឆ្លងដែនមកកម្ពុជាទេមិនមានត្រាកម្ពុជាទេបាទទី1គឺអត់មានត្រាកម្ពុជា មានតែត្រាដែលគាត់ចូលទឹកដីថៃទេទី1ទី2នៅក្នុងកាបូបរបស់គាត់ដែលគេបានឆែកឃើញដែលថៃវាភ្លេចវាថតបង្ហោះមកគឺមានតែលុយបាតថៃទាំងអស់នៅស្រុកថៃអត់មានចាយដុល្លារទេចាយតែបាតថៃទេបាទហើយលុយខ្មែរក៏គ្មានវាមិនដែលម៉ែអាណាចិននៅស្រុកខ្មែរអត់មានលុយខ្មែរមួយស្លឹកចិននៅស្រុកខ្មែរអត់មានលុយដុល្លារមួយស្លឹកវាអត់ដែលមានអញ្ចឹងនៅក្នុងកាបូបចិននេះលុយដុល្លារក៏គ្មានលុយខ្មែរក៏គ្មានប៉ុន្តែមានលុយបាតថៃនេះបញ្ជាក់លក្ខណៈថាចិននេះគឺជាពួក scam ពួកអនឡាញដែលថៃចាប់បានហើយអាចដេញឬមួយក៏បង្កប់ឲ្យឆ្លងដែនមកកម្ពុជាដែលដឹងថាទីនេះគឺជាចំការមីនចង់មានចេតនាឲ្យចិនជន់មីនណាឲ្យចិនជន់មីនតែម្ដងអញ្ចឹងមានន័យថាអញ្ចឹងមកខ្ញុំថាថៃបោកចិនឲ្យដើរជន់មីនដើម្បីដាក់បន្ទុកមកលើខ្មែរយើងណាពាក់ព័ន្ធនឹងការទូតគឺគេ complain ទៅចិនអញ្ចឹងទៅទូតចិនទៅថាណាដែលជនជាតិចិននេះដើរឆ្លងដែននៅពួកអនឡាញពួកខុសច្បាប់នៅស្រុកខ្មែរហ្នឹងឆ្លងដែនចូលមកទឹកដីថៃដោយខុសច្បាប់ហើយដើរជន់មីនខ្មែរហើយគេនឹងគេមានមនុស្សធម៌ដោយគេប្រើប្រាស់ពាក្យថាដោះមានមនុស្សធម៌គឺដោះមីនដើម្បីចង់ឈ្លានពានទឹកដីយើងនោះណាបាទអញ្ចឹងគេថាគេមានមនុស្សធម៌គេសែងជនជាតិចិនហ្នឹងទៅស្រុកគេដើម្បីព្យាបាលណាទៅព្យាបាលអញ្ចឹងបើសិនជាចិនជន់នៅក្នុងទឹកដីខ្មែរចំការមីនរបស់ខ្មែរវាគួរតែយោធាខ្មែរណាយោធាខ្មែរគឺជាអ្នកត្រូវសែងចិនហ្នឹងបាទជាអ្នកសែងចិនហ្នឹងយកមកព្យាបាលយកមកសង្គ្រោះក៏ប៉ុន្តែហេតុអីបានជាជន់តំបន់ចំការមីនចាស់របស់កម្ពុជាដែលបន្សល់តាំងពីសម័យសង្គ្រាមគាត់ឲ្យជន់ឲ្យភ្លាមគឺយោធាថៃមកយកភ្លាមមានន័យថាការរៀបចំទុកជាមុនអញ្ចឹងបាទខ្ញុំប្រើប្រាស់ថាចិនបោកថៃបោកចិនឲ្យដើរជន់មីនដើម្បីដាក់សម្ពាធដាក់បន្ទុកមកលើកម្ពុជាយើងពិតមិនពិតបងប្អូនខ្ញុំនិយាយយ៉ាងត្រូវដែរអត់បងប្អូនជួយ comment មកបាទជាការពិតដែរអត់គឺគេធ្វើយ៉ាងណាដើម្បីឲ្យកម្ពុជាល្អក់កកជាមួយចិនឲ្យចិនល្អក់កកជាមួយកម្ពុជាណាឈប់ទំនាក់ទំនងផ្នែកសេដ្ឋកិច្ចជាមួយនឹងកម្ពុជាគេធ្វើនេះព្រួយមួយបាច់បានសត្វពីរគេធ្វើគេបានចំណេញទាំងនយោបាយការទូតរវាងដែលគេចង់ផ្ដាច់កម្ពុជាចេញពីចិនហ្នឹងផងហើយមួយទៀតក្នុងនាមគេមនុស្សធម៌ដែលអាចសង្គ្រោះជនជាតិចិនយកទៅព្យាបាលបាទនៅប្រទេសថៃណាយកទៅព្យាបាលនៅប្រទេសថៃប៉ុន្តែអត់មានរឿងអីជាអាកបាំងហើយលាក់បាំងក៏អត់បានដែរបាទពិភពលោកគឺបានដឹងបានយល់ហើយអញ្ចឹងបងប្អូនយើងយោងតាមឯកឧត្តមហេងរតនាណាបាទអគ្គនាយកស៊ីម៉ាក់បាទលោកហេងរតនាដែលជាអគ្គនាយកស៊ីម៉ាក់អង្គការកម្ចាត់មីនកម្ពុជាគាត់ថាគាត់បានអះអាងថាករណីផ្ទុះគ្រាប់មីនដែលបណ្ដាលឲ្យមានជនជាតិចិនម្នាក់រងរបួសដាច់ជើងម្ខាងនិងរងរបួសដៃព្រមទាំងផ្ទៃមុខគឺជាមីនចាស់សំណល់សង្គ្រាមដែលក្នុងរឿងនេះបាទដែលក្នុងរឿងនេះកម្ពុជាមានភស្តុតាងបញ្ជាក់យ៉ាងច្បាស់លាស់លោកហេរតនាណាបាទគាត់មានប្រសាសន៍អញ្ចឹងយោងតាមបណ្ដាញសង្គមផ្លូវការនៅរសៀលថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2025លោកហេងរតនាបានលើកឡើងថាបញ្ហាផ្ទុះគ្រាប់មីនប្រឆាំងមនុស្សរបួសដាច់ជើងម្ខាងនិងរបួសដៃម្ខាងព្រមទាំងផ្ទៃមុខជនជាតិចិនម្នាក់ភេទប្រុសវេលាម៉ោងប្រមាណ3:20នាទីព្រឹកទៀតភ្លឺបានន័យថាឲ្យជនជាតិចិននឹងដើរចេញពីថៃនឹងគឺមកជាន់មីនអាទៀតភ្លឺជាធម្មតាគឺថៃនឹងជាន់មីនតែចឹងបាទជាន់មីនតែចឹងបាទគឺធ្វើសកម្មភាពពេលយប់នៅថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2025នៅភូមិសាស្ត្រចំការមីនកម្ពុជាលេខ BS 22 575ក្បែរបង្គោលសីមាលេខ48ស្ថិតនៅភូមិជោគជ័យឃុំអូបីជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យអញ្ចឹងអគ្គនាយកស៊ីម៉ាបានបន្ថែមថាក្រោយឧបទ្ទវហេតុគ្រោះថ្នាក់ទុះមីនជនជាតិចិនម្នាក់នេះភ្លាមខាងភាគីថៃបានបំពងសម្លេងវាយប្រហារលាបពណ៌កម្ពុជាថាជនជាតិចិនលួចឆ្លងដែនពីកម្ពុជាទៅថៃនិងជាពិសេសចោទប្រកាន់ថាកម្ពុជាមិនសហការដោះមីនតាមបណ្ដោយព្រំដែនជាដើមរយៈពេលកន្លងទៅរឿងទៅរឿងហ្នឹងដោយការចោទប្រកាន់ទាំងឡាយនោះបានបន្សល់នៅចម្ងល់និងភស្តុតាងមួយចំនួនគួរពិចារណាស្វែងយល់ការពិតច្រើនយ៉ាងបាទយ៉ាងច្រើន។ ក្នុងរឿងនេះលោកហេងរតនាបានគូបញ្ជាក់ថាតំបន់នេះជាចំការមីនចាស់របស់កម្ពុជាសំណល់សង្គ្រាមដោយមានភស្តុតាងច្បាស់លាស់និងប្រភេទគ្រាប់មីនភូមិសាស្ត្រមានទំនប់ជីកមានទំនប់ជីកមានលេនដ្ឋានមានកងទ័ពបាទរបងបន្លាលួសចាស់និងជាព្រៃក្រាស់បាទតំបន់ព្រៃក្រាស់ការដាក់គ្រាប់មីនបានកើតឡើងតាំងពីក្នុងពាក់កណ្ដាលទសវត្សរ៍ឆ្នាំ1980ដល់ដើមទសវត្សរ៍ឆ្នាំ90លោកក៏បានរំលឹកផងដែរថាករណីផ្ទុះមីនជនជាតិចិនម្នាក់នេះធ្វើឲ្យមនុស្សម្នាទាំងឡាយនឹកឃើញព្រឹត្តិការណ៍ប្រវត្តិសាស្ត្រដែលទាហានថៃបានដឹកជនភៀសខ្លួនកម្ពុជាមានឯកសារខ្លះដែលបានបញ្ជាក់ថាមានចំនួនប្រមាណ43,000នាក់មានទាំងទារកក្មេងចាស់មនុស្សប្រុសស្រីយកទៅចាក់ទម្លាក់ចោលនៅតំបន់ភ្នំខ្មោចបង្ខំឲ្យដើរឆ្លងកាត់ចំការមីនមកកម្ពុជាវិញបណ្ដាលឲ្យជន់គ្រាប់មីនរបួសនិងស្លាប់យ៉ាងច្រើនអ្នកខ្លះមានចម្ងល់ថាថៃតែងតែជន់មីនថ្មីហេតុអ្វីចិនជន់មីនចាស់បាទជន់មីនចាស់ថៃជន់មីនថ្មីប៉ុន្តែដល់ពេលចិនជន់មីនចាស់ដឹងថាចំការមីនរបស់កម្ពុជាបង្ខំឲ្យជនជាតិចិនដើរកាត់ចំការមីនបាទនេះជារឿងរ៉ាវប្រវត្តិសាស្ត្រដែលត្រូវរំលឹកចងចាំមិនអាចបំភ្លេចបានបាទជារឿងដែលមិនអាចបំភ្លេចបានអំពីពាក់ព័ន្ធនឹងថៃបាទធ្វើបាបខ្មែរយើងកាលតែខ្មែរយើងចុះទុនខ្សោយមែនទែនសង្គ្រាមបាទអូបន្លាយសង្គ្រាមផ្ទៃក្នុងអូបន្លាយសង្គ្រាមស៊ីវិលបាទរវាងកម្ពុជាយើងអញ្ចឹងគេបង្ខំមនុស្សអ្នកខ្លះថា43,000នាក់45,000នាក់អីចឹងអ្នកខ្លះថាមិនមែនទេ80,000នាក់បាទដែលអ្នករត់ភៀសខ្លួនទៅព្រំដែនថៃហើយថៃដឹកទាំងឡានទាំងឡានចាក់ចោលនៅតំបន់ភ្នំខ្មោចឲ្យដើរកាត់ចំការមីនអ្នកខ្លះធ្លាក់ពីភ្នំបែកក្បាលរបួសស្លាប់អត់មានអីហូបអញ្ចឹងទៅអ្នកខ្លះដើរជាន់មីនស្លាប់បាទកាលសម័យនោះអញ្ចឹងភស្តុតាងជាច្រើនដែលបានបង្ហាញដោយខ្ញុំបានបញ្ជាក់ទី1គឺក្នុងកាបូបរបស់គាត់អត់មានលុយរៀលខ្មែរនិងលុយដុល្លារមួយសន្លឹកទេប្រការទី1ទី2នៅក្នុងលិខិតឆ្លងដែនរបស់គាត់អត់មានត្រាឆ្លងកាត់ប្រទេសកម្ពុជាទេមានន័យថាថៃអនឡាញនៅប្រទេសថៃអ่ะចិនអនឡាញនៅប្រទេសថៃទី3ស្អីមួយទៀតក្រសួងមហាផ្ទៃកម្ពុជាយើងបានបញ្ជាក់ថាឈ្មោះហ្នឹងលេខប៉ាសពតហ្នឹងគឺអត់មានឃើញមានការឆ្លងកាត់នៅក្នុងទឹកដីកម្ពុជាទេបើគាត់ឆ្លងពីវៀតណាមចូលមកកម្ពុជាក៏យើងមានបាទមានទិន្នន័យបើគាត់ឆ្លងពីកម្ពុជាទៅថៃក៏យើងមានទិន្នន័យដូចគ្នាឬក៏ឆ្លងពីថៃមកដល់ខ្មែរក៏យើងមានទិន្នន័យដូចគ្នាប៉ុន្តែនេះអត់ទាំងអស់បាទអត់ទាំងអស់អត់មានត្រាកម្ពុជាទេដូច្នេះឥឡូវនេះស្ថានទូតនៅបាងកកបាទត្រូវតែបើកស្ថានទូតរបស់ចិនណាគេមិនសុខចិត្តទេហើយគេឲ្យបើកការស៊ើបអង្កេតឲ្យបានការពិតព្រោះថៃរាយការណ៍ថាកម្ពុជាជាអ្នកបាទជាន់មានកម្ពុជាថាចិននឹងឆ្លងដែនពីកម្ពុជាគេចង់បំបែកទំនាក់ទំនងមិត្តដែកថែបរបស់យើងណាមានន័យថាអញ្ចឹងប៉ុន្តែមិនអាចទៅរួចការពិតគឺវាឈ្នះការមិនពិតបងប្អូនណា។